អ៊ីនណាកាហ្វេឆ្ងាញ់ចេញពីស្នាដៃអ្នកបងប្អូនអរគ្នាអ្នកដែលគាត់ចូលចិត្តហូបកាហ្វេដល់គោប៉ុន្តែគាត់ភ័យគាត់ថាពេលហូបកាហ្វេដល់គោម្ដងម្ដងវាផ្អែមខ្លាំងពេកខ្លាចហូបយូរយូរទៅវាអាចធ្វើឲ្យគាត់ឡើងគីឡូអីអញ្ចឹងទៅហើយអ្នកខ្លះទៀតគាត់ថាហូបទៅវាតម្លៃថ្លៃហើយពិបាកក្នុងការត្រូវចេញទៅទិញទៀតពេលខ្លះគាត់រវល់នៅផ្ទះហ៎បងប្អូនមិនបាច់បារម្ភទេឲ្យតែមានកាហ្វេអ៊ីនណានៅក្នុងដៃបងប្អូនអាចហូបកាហ្វេដោះគោដែលឆុងដោយខ្លួនឯងបានហើយពីព្រោះកាហ្វេអ៊ីនណាគឺជាកាហ្វេដែលផលិតដោយប្រើប្រាស់នៅរូបមន្តតាំងពីឆ្នាំ1997ហ៎ដែលរូបមន្តដូចកាហ្វេដោះគោអញ្ចឹងហើយផលិតដោយរោងចក្រជំនាញរបស់ប្រទេសថៃដែលគាត់សហការមួយសិង្ហបុរីមានមាត្រដ្ឋានត្រឹមត្រូវហើយការផលិតគ្រាប់ពូជកាហ្វេសិនគឺគ្រាប់ពូជកាហ្វេអារ៉ាប៊ីកាបងប្អូនអរគ្នាសាកចូលឆែកនៅក្នុងអ៊ីនធឺណិតមើលបងប្អូននឹងឃើញថាគ្រាប់ពូជកាហ្វេអារ៉ាប៊ីកាគឺសារៈប្រយោជន៍ច្រើនខ្លាំងមែនទែនហ្មងអញ្ចឹងបានគ្រប់ហាងកាហ្វេដែលគេថាលំដាប់ល្បីល្បីនៅលើពិភពលោកនាពេលបច្ចុប្បន្នគាត់បានជ្រើសរើសនៅពូជកាហ្វេអារ៉ាប៊ីកាផលិតជាកាហ្វេសម្រាប់តម្រូវទៅតាមចិត្តភ្ញៀវរបស់គាត់ហើយនឹងតម្រូវទៅតាមមនុស្សសម័យថ្មីផងដែរអញ្ចឹងក្រៅពីសារៈប្រយោជន៍ដ៏ច្រើនហើយបូកជាមួយនឹងស្ករដែលគេហៅថាកម្រិតជាតិស្ករតិចដែលយើងហៅថាស្ករធម្មជាតិនឹងឯងហើយបូកបន្ថែមជាមួយនឹងក្រែមធម្មជាតិដែលមានរសជាតិដូចដោះគោហ្មងអញ្ចឹងញ៉ាំចូលទៅបានបងប្អូនថាយីកាហ្វេអ៊ីណានេះមិនរសជាតិដូចកាហ្វេដោះគោមិនប៉ុន្តែតោះតែម្យ៉ាងវាអត់ផ្អែមខ្លាំងអញ្ចឹងគាត់អត់ចាំបាច់ត្រូវភ័យអត់ចាំបាច់ត្រូវបារម្ភអត់ចាំបាច់ត្រូវខ្លាចពេលដែលញ៉ាំទៅហើយហើយពិសេសលើនេះទៀតញ៉ាំហើយអត់ប៉ះពាល់ដំណេកទេអត់បណ្ដាលបងប្អូនញ័រសាច់ទេហើយអារម្មណ៍ស្រស់ស្រាយពេញមួយថ្ងៃតែម្ដងហើយតម្លៃសមរម្យថែមទៀតផងអញ្ចឹងមួយដំណក់មួយដំណក់របស់កាហ្វេអ៊ីនណាគឺនឹងឆក់យកនៅបេះដូងរបស់បងប្អូនបានយ៉ាងល្អតែម្ដងហើយមួយកញ្ចប់ចេះបងប្អូនមាន30កញ្ចប់តូចហូបមួយថ្ងៃមួយកញ្ចប់ហូបបានរហូតដល់មួយខែតម្លៃមួយកញ្ចប់នេះតម្លៃអត់ថ្លៃទេត្រឹមតែ6ដុល្លារតែប៉ុណ្ណោះប៉ុន្តែថ្ងៃនេះខ្ញុំឲ្យបងប្អូនអរគ្នាទិញម្ដង3កញ្ចប់ដែលហូបបាន3ខែ3កញ្ចប់តម្លៃ18ដុល្លារបូកបន្ថែមជូនជាមួយនឹងកាបូបស្ពាយក្រោយដ៏ស្រស់ស្អាតដែលមានទាំងអស់2ពណ៌ឲ្យបងប្អូនកាបូបស្ពាយក្រោយបងប្អូនស្រឡាញ់ពណ៌ណាបងប្អូនយកពណ៌ហ្នឹងទៅកាបូបនេះធន់ស្វិតជាប់បានល្អ3ឆ្នាំមិនទាន់ខូចដាក់សភៅដាក់ខោអាវក៏បានដែរសម្ភារៈកីឡាក៏បានដែរដាក់អីវ៉ៃបានក៏បានច្រើនដែរថែមកាបូបឲ្យមួយហើយបូករួមជាមួយនឹងការ free សេវាដឹកទូទាំងប្រទេសទៀតហើយដោយសារចំនួនកាបូបមានកំណត់ណាបងប្អូនប្រញាប់រន់ដាក់លេខទូរស័ព្ទបូកទីតាំង។